លឿនឡើងមកឯង មិនដឹងហើយ អញណាខ្ញុំប្រាប់ឲ្យហើយដីទៅនោះដាំប៉ៅហើយទៅនោះដាំពោតទៅនោះដាំស្វាចន្ទីហើយទៅនេះដាំទឹកសក់លឿននោះឯងអើយ អូយ អាខ្ចាស់នេះខ្ជិលនោះខ្ជិលដើរដើរដេក អេឯងបើមកស្មាននេះមកមនុស្សដេកខ្ញុំដេកតែដើម្បីសុខភាពបើធ្វើការឲ្យឯងរហូតអញ្ចឹងណាបើឈឺទៅគិតតែម៉េច អឺគិតពីសុខភាពប៉ុណ្ណោះហើយបើអត់អីស៊ីឈឺទៅគិតតែម៉េច អើហើយបើធ្វើក៏ឈឺអាមិនធ្វើក៏ឈឺដេកត្មងទៅឯងវាមិនស្រួល អឺអាខ្ចាស់មួយថ្ងៃមួយថ្ងៃគិតតែពីដេកមកទៅមុខទៀតទៅមើលស្រែខ្លាចកូននេះវាចូលស៊ីស្រូវអស់ ដល់ហើយអ្នកសនអ្នកសង្ហាអ្នកសនអ្នកសង្ហាកូស៊ីស្រូវណែឯងអើយក ូនស៊ីស្រូវ កូស៊ីស្រូវឯងឯងធ្វើម៉េចឯង កូនស៊ីស្រូវ កូស៊ីស្រូវឯងឯង អូយធ្វើម៉េចកូនស៊ីស្រូវអី ឯងធ្វើម៉េច ឯងនេះធ្វើម៉េចធ្វើម៉េចធ្វើម៉េច កូស៊ីស្រូវគិតតែពីស្លន់អត់គិតរត់ទៅមើលស្រែ អូយធ្វើម៉េចឯងអូយកូនស៊ីអស់ហើយ អូយហើយស្លាន់នេះក៏ស្លាន់ម្ល៉េះរវល់តែស្លាន់ហ្នឹងបកោបីស៊ីស្រូវវាស៊ីអស់បាត់ហើយ អូយស៊ីអស់ស៊ីអស់ហើយឯង ឈប់ខ្ញុំចង់ប្រាប់ពួកអ្នកឯងថាគោខ្ញុំចាប់ចងឲ្យរួចហើយតែពួកអ្នកឯងនេះទៅមើលបន្តិចទៅវាស៊ីអស់ប្រហែលអីអស់ប្រហែល អូអញ្ចឹងទេឯងហើយចិនឯងនេះមិនប្រាប់ប្រាប់តាំងពីដំបូងខ្ញុំនេះស្លន់ចង់ងាប់មកឯងទៅមើលស្រូវ តោះឯងអូយអញយ៉ាងស្លន់យ៉ាងស្វាងដេកអស់អាលីងស្លន់នោះស្លន់ អើ9គ្រាប់ផ្ទុះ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  ទូអីតែអ្នកឯងខ្ញុំមកកន្ទុះដែរនេះ បើឈ្នះដូចគ្នាអញ្ចឹងធ្វើម៉េចទៅ អ្នកឯងអត់លុយខ្ញុំមក ហើយអ្នកឯងអើលើខ្ញុំវិញមក អញ្ចឹងតែមិនស្មើគ្នា មកលេងទៀតលេងទៀតលេងទៀត ដល់លឿនមកឯងញ៉ាំទៅមើលស្រូវអេដល់យឺតយឺតហ្នឹងដេកលុះទីឲ្យដឹងអញថាដេកដេកមានក្តៅណាស់អញក្តៅណាស់ អ្នកសអ្នកស្បាត់ហើយអ្នកសមកបានគ្នា មែនតាអ្នកសអ្នកសអ្នកសមកប្រគ្រប់ដៃប្រគ្រប់ជើង ចាស់នេះដេកងាប់ហ្នឹង មកអ្នកមកអ្នកសហើយប្រទេសអ្នកឯងធ្វើតែហ្នឹងហ៎ អូគឺប្តីខ្ញុំកំពុងតែដេកហ្នឹងណានេះ បេ ដីស្អីនេះឃើញឆ្លោះទីងងនោះហ៎ អូយទម្លាប់ប្តីខ្ញុំហ្នឹងតែអញ្ចឹងឯងឆ្លាក់ដេករាល់ថ្ងៃហ្នឹង អូយគួរអាណិតណោះហើយអ្នកអាអ្នកឯងក៏ចូលប៉ុនធ្វើបាបប្តីពេកយប់យប់ឡើងឲ្យប្តីដេកខ្លះទៅមើលអាគ្នាដើរក៏ដេក អូយខ្ញុំមិនទៅធ្វើបាបស្អីបាបខ្ជិលហ្នឹងមិនណាដាក់ដេកអូយកុំនិយាយច្រើនចែកបៀមក អ្នកសង្ហាតើហើយអ្នកសង្ហាមកចុះធ្វើអីនៅត្រង់ហ្នឹងអូគិតទៅប្តីគេល្អណោះប្រពន្ធលេងបៀមកចុះចាំប៉លីឲ្យប្រពន្ធអ្នកសង្ហាជាផ្លូវបន្តិចខ្ញុំបញ្ញាំអឺដេកទេងាប់ហើយហើយមិនដល់ថ្នាក់ហ្នឹងប្រពន្ធហ្នឹងក៏អញ្ចឹងដែរលេងបៀអត់ចេះមើលប្តីដេកទេ អីហើយចាណាស់ទេកាផ្លេកាផ្លេម្លេះ អ្នកសទីគេសិផ្សេងប្តីអ្នកឯងទៅ អូយផ្លេចផ្លេចទៅឲ្យក្បងាប់ចឹងចាស់ដេកនឹងខ្យល់ អឺនៅមិនភ្ញាក់ទៀតអីប៉ុណ្ណឹងហើយនៅដេកលូកាទៀនហើយ ខ្ញុំបាន3គ្រាប់ ខ្ញុំហ្នឹង9គ្រាប់ផ្ទុះហើយ ខ្ញុំ6គ្រាប់ លុយលុយលុយ អ្នកអ្នកអ្នកសបាត់ប្តីអ្នកឯងទៅណាបាត់ហើយ ទៅមើលស្រែបាត់ហើយទៅដឹងនេះមកលេខទៀត មានអារម្មណ៍ថាឈឺខ្លួនម្លេះវ៉ៃអូយហើយអញនៅតាណាណាហើយឯណាប្រពន្ធបាត់តាណាបាត់ហើយអឺមីកាចានេះអញដេកលក់មកផ្លែសោះលួចតលេងបៀហ៎ភ្លីមកហើយភ្លីមកហើយ ចេញមកនេះ ភ្លីមកហើយភ្លីមកហើយអូភ្លី អូផ្លេអូយផ្លេ អូយប្លីអូយអូយប្លីអូយអូយប្លីប្លីប្លី ស្លន់ឡើងស្លាប់ ឲ្យសមមុខថ្ងៃក្រោយឲ្យរៀងបាក់អើយអើយអើយបាក់ជើងអើយដេកតាមមួយភ្លែតសោះបាក់ជើងអើយអូយ អានេះបានហៅថាកំពូលមនុស្សមែនប្រពន្ធណាស្លន់ខុសរបៀបចំណែកប្តីវិញដេកលូកខ្សែ ពុកយកឯងទៅមកពីណា ហើយយកថ្ងៃហ្នឹងពួកគេបាញ់ហ្នឹងវាទៅលេងឯណា ណែនេះឯណាកូនខ្ញុំហុយនេះឯងកុហកខ្ញុំអីហុយ ណាអានសង្ហានេះហើយដល់ថ្ងៃចូលរៀនទៀតហើយយើងនេះដូចជាខ្ជិលទៅរៀនដល់ហើយអាមែនតាចូលឆ្នាំដល់លេងមិនទាន់អស់ចិត្តផង ស្អីគេឈប់កន្លះខែពួកឯងនៅដើរលេងមិនទាន់អស់ចិត្តទៀត ឈប់កន្លះខែមែនតែដើរលេងបានតែពីរបីថ្ងៃហ្នឹងតោះតែគេទៅដើរលេងកិច្ចស្នាយ អឺតោះនេះតោះអត់ អូយយើងមិនទៅទេពួកឯងចង់ទៅទៅតែពីរនាក់ទៅ ត្រឹមត្រូវណអាសង្ហាបើយើងមិនទៅរៀនពេលយើងមកវិញអត់មេរៀនក្នុងសភៅពុកយើងមិនថាឲ្យ គិតទៅឯងនេះល្ងងមែនណាចាំនេះមកវិញខ្ចីសភៅនេះចម្លងទៅ អើឯងឆ្លាតបើអញ្ចឹងតោះទៅលេងបាល់អាសង្ហាឯអញអត់ណែ អើយ អើយក្តៅណាស់បីគ្មានណាលេងបាញ់ទឹក5ភាសាទៀតសោះបីមែនតាចូលឆ្នាំផុតពីថ្ងៃហើយតាអើយតាអារម្មណ៍នេះពេលនៅតែដក់ជាប់រហូតបី អញអញអញ អូយអើយក្មេងមកពីណាមកតបាល់ចង់ក្បាលអញនេះ ខ្ញុំសុំតោពូ អាខ្លាមួយសង្ហាអីពួកឯងមិនទៅរៀនទេហីបាននាំគ្នាមកលេងបាល់បែបនេះ ចូលរៀននេះពូគេនៅដល់លេងចូលឆ្នាំសោះ តាលេងចូលឆ្នាំតាក្មេងឯងស្អីចិត្តដាច់ខែ4ហើយឡើយ អឺចិត្តដាច់តែខែអន្តើតែចូលឆ្នាំវាមិនតាន់ផន ចេះតែនិយាយហ្មងអាបើគេមិនទាន់ចូលរៀនមិនកូនអញគេទៅរៀនចុះ តែរៀនអីកូនពួកឯងគេដើរលេងហ្នឹង មែនហ្នឹងដែលសារតែខ្លាចពួកឯងដឹងថាតដាលេងហ្នឹងឯងបានយកលេសទៅរៀនហ៎ពួកឯងសាក់ដើរស៊ូគេគ្រប់គ្នាមើលមានតែគេតន់ចូលរៀន អាតិចកូនអញគេទៅដល់លេងមែនទៅអើបើអញ្ចឹងពូទៅសិនឲ្យក្មួយ បាទពូបើមិនប្រាំអញ្ចឹងទេពុះសម្បត្តិនេះប្រកាសជាទៅប្រាប់ពុកយើងជាមិនខាន អាមែនហើយអាតោះទៅលេងបាល់បន្តទៀត តោះ អ្នករាជអ្នករាជនៅផ្ទះហ្នឹងហ៎អ្នករាជអ្នករាជ ខ្ញុំនៅនេះអង្គុយឲ្យច្ងងមើលមិនឃើញ អូខ្ញុំរវល់ទៅមើលខាងលើភ្លេចមើលខាងក្រោម ហើយណែកណាផង អូខ្ញុំថាមកសុំលហងៃបានមួយយកទៅបុកហ្នឹងណា អូទៅបែបទៅអ្នក បាទបាទអញ្ចឹងអរគុណហើយអ្នក បាទហើយនិយាយអញ្ចឹងកូនអ្នកឯងបានទៅរៀនអត់ ក្រែងកូនអ្នកឯងប្រាប់ខ្ញុំថាមិនទាន់ចូលរៀនណាហី មិនទាន់ចូលរៀនអាម៉េចអ្នកកូនខ្ញុំទៅរៀនបាត់ហើយតើ អេទៅរៀនស្អីអ្នកមុននេះខ្ញុំដើរមកខ្ញុំឃើញវាកំពុងតែលេងបាល់ជាមួយក្មួយសង្ហាវាប្រាប់ខ្ញុំថាមិនទាន់ដល់ថ្ងៃចូលរៀនទេ អាម៉េចបានអញ្ចឹងក្រែងវាប្រាប់ខ្ញុំថាថ្ងៃនេះគឺជាថ្ងៃចូលរៀននេះ អេអាក្មួយសំណាងវាប្រាប់ថាកូនអញគេដើរលេងតែអ្នករាជថាកូនគាត់ទៅរៀនមិនដឹងថាជឿអាណាទុកអាណាទេអញនេះអាបើអញ្ចឹងខ្ញុំទៅវិញសិនហើយ បាទអ្នក ប៉ុកប៉ុកខ្ញុំមកពីរៀនវិញហើយប៉ុក កូននេះតែឯងទៅទៅបានពីណា មិនបានប៉ុកសួរអញ្ចឹងខ្ញុំទៅទៅមកពីរៀនហ្នឹងហើយ ពុកមិនជឿទេឯណាសភៅបើឯងមកពីរៀនមែនណាពុកសុំមើលមេរៀនឯងបន្តិច បានតាប៉ុកណែប៉ុក ទៅរៀនមែនតាចាស់ហេតុអីអាក្មួយសង្ហាណាក្មួយសំណាងថាឯងកិច្ចទៅដល់លេង អូយប៉ុកប៉ុកទៅជឿពួកគេអ្វីមានតែពួកគេហ្នឹងឯងកិច្ចទៅដើរលេងហ៎ហើយថែមទាំងយកសភៅខ្ញុំទៅចម្លងទៀត អើល្អហើយតែឯងនេះមិនកិច្ចទៅដល់លេងដូចជាពួកគេបើអញ្ចឹងទៅផ្លាក់កៅអៅចេញទៅកូន ចាប៉ុក ពុកយកឯងទៅមកពីណាគឺខ្ញុំទៅមកបរៀនហ្នឹងឯងពុកទៅរៀនឬមួយក៏កិច្ចទៅដើរលេងអ្នកសម្បត្តិប្រាប់ពុកអស់ហើយថាឯងនេះកិច្ចទៅលេងបាល់ពុះសម្បត្តិក៏ហកពុកឯងហ្នឹងណាកូនគាត់ហ្នឹងឯងជាអ្នកកិច្ចទៅដើរលេងហ៎បើពុកឯងជឿមើលនេះមេរៀនខ្ញុំអើមេរៀនមែនតើអើបើអញ្ចឹងឯងប្រញាប់ទៅផ្លាស់អាវចេញទៅណាបាទពុកអេហេតុអីក៏អ្នកសម្បត្តិក៏ហកខ្ញុំ យ៉ាងមិនដាក់ខ្នាងកាលពីម្សិលមិញណាពុកឯងចាប់បានថាឯងលួចដើរលេងហ៎ ពុកយើងចាំបានទៅទេចុះពុកឯងហ៎ យើងក៏ដូចគ្នាដែរនេះសំណាងល្អឯងដែលពួកយើងឆ្លាត អើបើអញ្ចឹងតោះពួកយើងទៅរកឯងលេងទៀត អេអាពីរនាក់ហ្នឹងគេចទៅដល់លេងទៀតហើយអត់កើតទេប្រាប់អ្នករាជសិនអ្នករាជអ្នករាជខ្ញុំមានរឿងจะប្រាប់អ្នកឯង ឬស្អីនេះក៏ប្រាប់ថាអ្នកឯងមកខកខ្ញុំថាកូនខ្ញុំនេះលួចទៅដើរលេងទៀតហើយណា អឺកុហកស្អីខ្ញុំនិយាយមែនតើណាហើយថ្ងៃនេះវាក៏គេចទៅដល់លេងដែរ ណណណមកមួបង្កាច់កូនខ្ញុំទៀតហើយអាកូនខ្លួនឯងខូចមកដើរចោលកូនគេកូនខ្ញុំណាវាមិនបានគេទៅដើរលេងទេព្រោះថាម្សិលមិញនេះខ្ញុំឆែកសភៅវាសភៅវាសិតតែមេរៀន ហូយថាមេរៀនហ្នឹងចំណងពីកូនខ្ញុំទេបើណែមិនជឿមកចំណងណែទៅមើលមកនេះដួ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 បាក់ហឹមហើយយកថ្ងៃហ្នឹងពួកគេបាញ់ហ្នឹងវាទៅលេងឯណា ណែនេះឯណាកូនខ្ញុំអើយនេះឯងកុហកខ្ញុំអីអើយថ្ងៃក្រោយរៀនកុំចេះតែដើរចោលកូនគេអាកូនខ្លួនឯងខូចដើរចោលកូនគេកូនខ្ញុំល្អដូចការវ៉ាផោអញ្ចឹង អ្នករៀនកូនឯងទៅលួចបាក់ក្រូចខ្ញុំនេះណែឯងមិនចេះបដៅកូនទេមិនឲ្យកូនទៅរៀនតែចឲ្យកូននេះទៅធ្វើចោល អ្នកសខ្ញុំមិនបានឲ្យវាធ្វើចោលណាទស្សនាប្រេះពុកឯងទៅរៀនអី បងគឺកូនមិនសនាំខ្ញុំ ណោកូនអ្នកឯងក៏ទៅធ្វើចោលដែរមិនក៏អ្នកឯងនេះមិនបដៅវា ហ៊ីហ៊ីទៀតអាប្រកាត់នៅម្ដងនៅគេទៅលួចក្រូចខ្លួនឯងហើយអ្នករៀនហ្នឹងក៏ចឹងដែរថ្ងៃក្រោយឲ្យចេះបដៅកូនផងកុំឲ្យកូនហ្នឹងធ្វើចោលចឹងទៀតហើយខ្ញុំណាក៏ចឹងដែរឲ្យចេះបដៅកូនផងបើផ្ញើទៅផ្ទះ អូយមកអូយ និយាយខ្លួនឯងអឺអើតែខ្លួនឯង ដូចឈួន ឯងហ្នឹងក៏ចឹងដែរធ្វើចោលទៀតណា អូយអាបកាច់មិនតាន់ដឹងរឿងផងបញ្ញាប់តវាយខូចសម្រស់អញអស់អូយ មកនេះហ្នឹងមកនេះថ្ងៃក្រោយអត់មានធ្វើខ្លួនប្រៀបដែរអញ្ចឹងទៀតទេណា បាទបងខ្ញុំសន្យាថាចាប់ពីថ្ងៃនេះតទៅខ្ញុំមិនខំរៀនហើយខ្ញុំជប់ធ្វើអញ្ចឹងទៀតហើយ អើដឹងខ្លួនល្អឲ្យកូនកូនដឹងទេថាអាការដើរលេងកិច្ចសាលាបែបនេះទៅថ្ងៃមុខវាគ្មានអនាគតទេកូន បាទបង